ផ្ទះពីបរិយាកាសនៅថ្ងៃនេះនឹងទទួលបានឱកាសលេងហ្គេមបាញ់ឈ្នះដើម្បីទទួលបានរង្វាន់ធំៗជាច្រើនដូចជាម៉ាស៊ីនឆុងកាហ្វេទូរទស្សន៍ទូទឹកកកម៉ាស៊ីនបោកខោអាវឈុតសាឡុងមួយឈុតធំរួមនឹងបានសាច់ប្រាក់600ដុល្លារភ្លាមៗកម្មវិធី Promotion បាញ់ឈ្នះនឹងប្រព្រឹត្តទៅចាប់ពីថ្ងៃនេះរហូតដល់ថ្ងៃទី31ខែកក្កដានេះប៉ុណ្ណោះប្រញាប់ឡើងកុំអោយឱកាស Promotion ពិសេសនេះរំលងហួសឲ្យសោះណា You love story